ទរតសនិកជនចំណល់ពីការលោកបានចូលទស្សនាប្រាសាទអង្គរវត្តបានកើនឡើងមកវិញក្នុងឆ្នាំ2022ក្រោយការធ្លាក់ចុះយ៉ាងគំហុកក្នុងរយៈពេលជាង2ឆ្នាំកន្លងមកនេះយោងតាមសេចក្តីប្រកាសព័ត៌មានរបស់គ្រឹះស្ថានអង្គរថ្ងៃទី5មករានេះចំណូលពេញមួយឆ្នាំ2022នៃការលក់បានចូលទស្សនាប្រាសាទអង្គរបានប្រាក់ចំនួន11,528,158 ដុល្លារជាមួយនឹងភ្ញៀវទេសចរបរទេស287,754នាក់គូបញ្ជាក់ថាក្នុងឆ្នាំ2021កន្លងមកនេះចំណូលពីវិស័យនេះទទួលបានប្រាក់ចំនួន2,515,306ដុល្លារជាមួយនឹងភ្ញៀវចំនួនតែ62,263នាក់ទេចំណូលដែលបានពីការលក់សម្បត្តិចូលទស្សនាអង្គរក្នុងឆ្នាំ2022ត្រូវបានឧបត្ថម្ភចូលមូលនិធិគន្ធបុប្ផាកម្ពុជាចំនួន574,908ដុល្លារ